មោហតិបាលជា10នៅក្នុងការដោះក្នុងការដោះហ្នឹងព្រះអង្គវិខោទាំងឡាយហ្នឹងគេសន្ទនាគ្នាគេប្រជុំគ្នារឿងការចេញបួសរបស់ព្រះអង្គការទៅបួសអានព្រះអង្គថាតថាគតចេញបួសមិនមែនតែជាតិហ្នឹងទេសម្បីជាតិមុនក៏ធ្លាប់ចេញសាងអភិនេស្ក្រមដែរអានពិខុទាំងឡាយអារាធនាព្រះអង្គសម្ដែងរឿងហតិបាលជាតិដកនឹងឯងណាដោយក្នុងកាលនោះព្រះរាជាព្រះបាទអេសុការីណាបាទអេសុការីគ្រប់គ្រងរាជសម្បត្តិនៅនឹងនគរពារាណសីបាទអេសុការីអង្គគ្រប់គ្រងរាជយូរមកហើយក៏ប៉ុន្តែអត់មានបុត្រអត់មានបុត្របុត្រធីតាអីនឹងអត់មានហើយព្រះអង្គមានព្រាមបរោហិតម្នាក់នោះគឺថាជាសម្លាញ់ជាមួយនឹងគ្នាតាំងតែពីក្មេងមកដល់ពេលព្រះអង្គឡើងសោយរាជព្រាមនឹងក៏ទៅជាសម្លាញ់ដដែលនិតស្នាស្មើគ្នាមិនដឹងថាមួយស្ដាច់មួយបារោហិតទេដូចថារាប់អាគ្នាសម្ាញ់ធម្មតាជាមួយគ្នាចឹងតែតែទាំងពីរនាក់ហ្នឹងអត់កូនដូចគ្នាទាំងបារោហិតហ្នឹងក៏អត់ទាំងព្រះរាជាហ្នឹងក៏អត់មានចឹងដែរណាអ្នកដែលគេចង់បានបុត្រហ្នឹងមិនមានអ្នកដែលក្រនោះសបោសបោមកតែនឹកឃើញមិនព្រមទៅកើតស្ដាច់គេអស់ទៅដឹងតែក្របាក់ចឹងដែរដល់ចឹងទៅជជែកគ្នាជជែកគ្នាថាយើងអត់បត់ទាំងអស់គ្នាឥឡូវចេះប៉ះសិនបើបារោហិតឯងហ្នឹងមានកូនអញ្ចឹងកូនបារោហិតឯងហ្នឹងយើងនឹងប្រកលរៀបឲ្យអាយគ្រប់គ្រងតាគ្រប់គ្រងតាទាំងរាជសម្បត្តិទាំងសម្បត្តិរបស់អ្នកនឹងគ្រប់គ្រងទៅពួកយើងវាអត់បត់ដដែលវាដាច់ពូត្រឹមនឹងទៅចុះទាំងហើយបត់របស់អ្នកនឹងគ្រប់គ្រងតែប៉ិនតែបើថាយើងមានបត់អាហ្នឹងយើងឲ្យបត់របស់យើងគ្រងរាជឲ្យគ្រប់គ្រងនឹងតរសម្បត្តិអ្នកដែរពួកអ្នកក៏អត់មានកូនចឹងឲ្យគេគ្រប់គ្រងទៅចឹងទៅក៏អឺអើជាមួយគ្នាទៅសន្យាគ្នាទៅរួចរាល់ទៅថ្ងៃមួយបរោហិតហ្នឹងគេទៅទីទៅទីពុនដាតាមស្រុកសួយរបស់ខ្លួនហ្នឹងទៅចឹងទៅព្រឹកថ្ងៃឡើងត្រឡប់មកវិញដល់ទៅមកមកដល់ការខ្លោងទ្វារខាងត្បូងទ្វារខាងត្បូងនៃព្រះនគរហ្នឹងចូលមកជួបនាងម្នាក់នឹងឈ្មោះពហុបតិកានាងនឹងក្រទេដើរសុំទានគេទៅក៏ប៉ុន្តែកូនច្រើនកូន7នាក់ឯងខ្ញុំ7នាក់មានអាមួយនោះកាន់បែងបែងមិនមែនជាឆ្នាំងណាបែងឯងបន្តែយកធ្វើឆ្នាំង
អត់ទាំងមានឆ្នាំងទេមានត្រឹមបែងកាន់បែងមួយចឹងទៅដែរហើយមួយទៀតហ្នឹងសកូនប្រុសទៀតណាមួយទៀតនោះកាន់កន្ទេលនោះលីកន្ទេលទេដែរយប់តាដេកតាហ្នឹងទៅកូន7នាក់ម្ដាយមួយហើយមួយទៀតដើរវិមុខដឹងមានអីស្លៀកខ្លះទេដើរវិមុខមួយទៀតដើរពីក្រោយម៉ាអ្នកអី9អាមួយទៀតនោះកាន់ដៃកាន់ដៃម៉ែណាអាមួយទៀតនៅចង្កេះ6ហ្នឹងណាអាមួយទៀតនៅលើកកនេះកាន់ក្បាលម៉ែលើស្មាហ្នឹងហើយពាក់ប្រុសប្រុសប្រុសទាំងអស់ពាក់គាវលើស្មាហ្នឹងហើយកាន់ក្បាលម៉ែដើរទៅមកមើលទៅក៏ទៅជីងរយងកំបើមកណាតំណងណាមួយកាន់បែងមួយកាន់កន្ទេលមួយដើរពីមុខមួយដើរពីក្រោយមួយកាន់ដៃមួយនៅជាកេះមួយនៅនឹងស្មាគ្រប់7នេះសំណាងអត់មាននៅពោះមួយទៀតអត់តាន់មានទេមានត្រឹម7ហើយអញ្ចឹងពរាជាទៅឆ្ងល់ប្រហិតហ្នឹងគេមកឃើញចុះនាងនេះក៏កូនច្រើនម៉េះទៅសួរហ្មងមានរឿងអីមកកូនច្រើនហ្នឹងឯងវាអត់ឯមួយទេទៅសួរហេនាងនាងឯងឯកូនទៅណាតណៃច្រើនម្លឹងម្លឹងឯណាឪវាសួររកឪណាដល់នាងទាំងឆ្លើយថាឪវាដឹងមួយណាផងថាអត់ពិតប្រកបទេឪវានោះអញ្ចឹងហ៎អត់ទៅប្រកាសទៀតអីគេសួរទៀតហើយចុះច្បានកូនពីណាមកចេះបើថាអត់មានឪពិតប្រកាសចឹងទេកូនហ្នឹងខ្ញុំកលេចចុះកលេចឡើងតែឃើញដើមជ្រៃខ្ញុំសុំពីដើមជ្រៃហ្នឹងឯងដើមជ្រៃហ្នឹងឲ្យខ្ញុំបាន7ហ្នឹងឯងអើចឹងឯណាអើចឹងនេះឯងទៅចុះតែទឹកដើរតែក្បែរដើមជ្រៃចាប់មែកមួយងរុនអើទេវតាងរុនអញ្ចឹងណានៅទេវតាទេវតាឯងនឹងមិនពរិជារបស់យើងនឹងវាខ្វះខាតអីហ៎ខំធ្វើពិធីកម្មវិធីផ្សេងផ្សេងបូជាដល់ទេវតាមួយឆ្នាំអស់រាប់ពាន់ហើយចឹងឯងចង់បានអីទៀតបានជាមិនព្រមឲ្យបុតដល់ព្រះជាយើងចឹងអញ្ចឹងចាប់ងរុនបដាញ័យបដាអើទេវតាសួរអញ្ចឹងឥឡូវអញ្ចេះ7ថ្ងៃទៀតយ៉ាងយូរឆាប់ឲ្យបុតព្រះជាយើងទៅបើថាមិនឲ្យទេដឹងគ្នាហើយយើងនឹងឲ្យគេគោះទាំងរឹសទាំងគល់ទាំងអស់យើងនិយាយមែនណាអញ្ចឹងអីក៏ប្រឡែងមេជ្រៃនឹងដើរទៅបាត់ដែរទេវតាហ្នឹងក៏គេហីដែរតែគេគម្រាមលេងនេះមើលទៅណាហីទៅហើយស្អែកឡើងមកទៀតមករុនដងទៀតអឺថ្ងៃទី2ហើយណាសល់តែ5ថ្ងៃទៀតឲ្យមិនឲ្យយ៉ាត់អត់កន្លែងនៅស្អែកឡើងមកទៀតថ្ងៃទី3ថ្ងៃទី4ថ្ងៃទី5ថ្ងៃទី6ថ្ងៃគាត់តែមក
គម្រាមព្រះជាណាយ៉ាងទៅអពរាមទេវតារកទេវតាថ្ងៃទី6ដែលឃើញថាទេវតាគេគិតមើលទៅថាប្រោហិតហ្នឹងប្រកាសជាគាត់ដើមឈើឯងមែនបាទទៅពឹងរាជាដាច់ទេវតាជន់ចាតមហាណាជន់ចាតមហាទៅព្រះជាតាច់ទេវតាជន់ចាតមហាហ្នឹងគេថាយើងជួយមិនបានទេមិនដឹងមានវិធីសាសនាទៅជួយកើទេអញ្ចឹងក៏ទៅពឹងប្រអិនពឹងប្រអិនប្រអិនថាយើងជួយយើងអាចរកបានទៅរកកូនគេណាទៅសុំកូនគេពួកគេពឹងឲ្យរកកូននោះអញ្ចឹងក៏ទៅនិយាយជាមួយប្រអិនលើប្រអិនឯងជួយរកអ្នកណាឲ្យទៅកើតនឹងឋានមនុស្សឲ្យខ្ញុំមកអញ្ចឹងគេកោះដើមឈើខ្ញុំចោលហើយអានប្រអិនពិចារណាទៅមានទេវបុត្រ4អង្គទេវបុត្រ4អង្គហ្នឹងពីដើមត្រូវអស់ជីវិតពីទេវតាជន់តោះសិតទេវបុត្រហ្នឹងជន់តោះសិតណោះប្រអិននៅជន់ទី2ក៏ប៉ុន្តែទេវបុត្រនៅជន់ទី4អញ្ចឹងចង់ទៅអញ្ជើញទេវបុត្រទាំង4ហ្នឹងចុះទៅបដិសន្ធិនៅឋានមនុស្សហើយទេវបុត្រទាំង4ហ្នឹងត្រូវអស់ជីវិតទៅឋានយាមាណោះឋានណែនេះទេវបុត្រ4អង្គនៅឋានតាវតੰជាន់ទី2ហើយអស់ជីវិតហ្នឹងត្រូវទៅជាន់ទី3ហ៎ជាន់យាមាតន់ណាណែគាត់ទេវបុត្រទាំង4អង្គនៅជាន់ទី2ប៉ុន្តែអស់ជីវិតត្រូវទៅជាន់ទី3ដែលសារថាពីជាតិមុនធ្លាប់ធ្វើបន់ជាមួយគ្នាអត់ធ្វើបន់មានខំប្រឹងធ្វើការមកឲ្យបានណែអាហារបានអីមកបួបានមកចែកទៅវាបាន5ចំណែកណែ5ចំណែកបានទ្របមក5ចំណែកអញ្ចឹង4ចំណែកចែកម្នាក់ស្មើគ្នាហើយសល់មួយចំណែកទៀតធ្វើបន់ទាំងអស់គ្នាចែកអញ្ចឹងណាអញ្ចឹងក៏ព្រមព្រៀងធ្វើបន់ទាំងអស់គ្នាទៅអស់ជីវិតទៅបន់នឹងជួយឲ្យទៅកាន់ឋានទេវតាសោយសុខនៅនឹងឋានទេវតានឹងទៅហើយដល់ឥឡូវហ្នឹងប្រអិនទៅសុំឲ្យចុះទៅឋានមនុស្សឋានមនុស្សឋានទេវតាទាំង4អង្គហ្នឹងថាខ្ញុំទៅក៏ប៉ុន្តែខ្ញុំមិនទៅចង់បានអីកើតជាកូនស្ដាច់ទេចង់កើតទៅជាកូនប្រោហិតណាទៅកើតកូនប្រោហិតវិញអត់ចង់ទៅកើតជាកូនស្ដាច់ទេហើយខ្ញុំទៅកើតនៅនឹងឋានមនុស្សហ្នឹងទៅពេញកំឡោះខ្ញុំទៅបួសហើយណាអញ្ចឹងណានិយាយគ្នាហើយអត់មាននៅអីគ្រប់គ្រងរាជសម្បត្តិអីទេអត់ទេគឺតែដល់ពេញកំឡោះតែបួសហើយហើសម្បិទៅធ្វើទៅថាបានទៅកើតនិយាយគ្នាអញ្ចឹងក៏ព្រមអញ្ចឹងទៅឯនោះបានដំណឹងថាគេមានគេមកកើតជាងហើយចុះវឹងមកស្រាប់តែបារោហិតឯនេះគេដាក់អ្នក
កាប់ដើមឈើនឹងវាធំធំប្រមាណអ្នកទៅព័ទ្ធជុំវិញដើមឈើហីណាបិទធំធំផងបថៅផងហើយដល់យ៉ាងទៅចិលោចិលោណែដល់ថ្ងៃណាឲ្យឬកំឲ្យបានទេវតានឹងចេញមកខ្ញុំឲ្យតាយកទៅស្អីមួយខ្ញុំឲ្យ4ណោះយាយយ៉ាងណាចង់បានអីមួយឲ្យ4ក៏ប៉ុន្តែខ្ញុំឲ្យតាអ្នកនេះណាអត់មានឲ្យព្រះជារបស់អ្នកឯងទេហេតុម៉េចចឹងខ្ញុំសុំឲ្យព្រះជារបស់ខ្ញុំតាអរេយើងឲ្យតាអ្នកឯងទេឥឡូវអញ្ចេះខ្ញុំសុំ2ឲ្យទៅព្រះជារខ្ញុំ2ទៅអរេទាំង4អ្នកហ្នឹងឲ្យតាអ្នកឯងឯងតថ្លៃទៀតណាហើយយើងប្រាប់ឲ្យហើយទៅថាកូនហ្នឹងជាកូនរបស់អ្នកឯងហើយក៏ប៉ុន្តែថាបានប្រមាណទេគឺគេទៅបួសហើយប្រាប់ប្រហើយគាត់ថាបានជានាមជាកូនមែនក៏ប៉ុន្តែថាពេញកន្លោះកូននឹងគេទៅបួសហើយអើមិនអីឲ្យតែបានមកអារឿងបួសខ្ញុំខាត់តាន់តែបានថាអញ្ចឹងណាជើងៀបហាមមិនឲ្យទៅបួសនឹងជាភារៈរបស់ខ្ញុំឲ្យតែបានកូននឹងសិនមកក៏បានមកគ្រប់ទួសមាសទៅកើតកូនមួយមកឈ្មោះហដ្ឋិបាលហដ្ឋិបាលកុមារដោយនឹកឃើញថាមិនចាំខ្លួនឯងទេកុំឲ្យមានការសោយសុខអីទៅស្រួលទៅឬក៏ចង់ទៅបួសអីចឹងទៅកើតទេយកទៅផ្ញើអ្នកចាំតម្រៃជួយមើលផងជួយមើលហើយកាចពុសັດយើងនឹងកាចចេះរត់ចេះដើរយ៉ាងទៅមានមួយទៀតក៏ឲ្យទៅអ្នកចិញ្ចឹមសេះក៏ដាក់ឈ្មោះថាអសបាលកុមារអសបាលកុមារហើយចេះរត់ចេះដើរទៅមានបុត្រមួយទៀតក៏ដាក់ឈ្មោះថាកោបាលកុមារទី4ទី3ហ្នឹងឲ្យទៅនៅអ្នកចាំគូចាំគូក្នុងវាំងណាហើយដល់ទៅទី4ឲ្យឈ្មោះថាអជាបាលកុមារឲ្យទៅអ្នកចាំជាមទៅទៅចាំទៅទាំង4អង្គាហ្នឹងនៅផ្សេងផ្សេងគ្នាហើយរាជាបានប្រាប់អស់ពួករាជអាមាត្យបរោហិតហើយនឹងរាជបរោះទាំងអស់ឲ្យអញ្ជើញអ្នកបួសនឹងចេញពីនគររបស់ខ្លួនឯងតែមកឃើញអ្នកបួសមកឃើញអ្នកបួសអញ្ចឹងទៅកូនយើងនឹងឃើញអ្នកបួសបើទៅបួសអស់ហើយអញ្ជើញទៅក្រៅទៅក្រៅទៅអ្នកពួកក្រៅសាសនាក្រៅពុទ្ធសាសនាណាពួកជាពួកលទ្ធិផ្សេងផ្សេងអញ្ចឹងទៅទៅក្រៅអស់អញ្ចឹងទៅដល់ទៅពេលកូននឹងពេញកំឡោះពេញកំឡោះស្រាប់តែពរាជានឹងបរោហិតឯណាមិនសុខមិនសាប់មិនឯនឹកឃើញចង់សាកកូនណាពរាជាហើយនឹងប្រោហិតនឹងដឹងគិតតែម៉េចត
តែកូនយើងចង់តែបួសមែនហ៎ហើយចង់សាកលមើលមើលទៅឬមិនទៅបើថាមិនទៅអាងឲ្យរៀបចំអភិស័យឥឡូវគិតធ្វើម៉េចឥឡូវយើងទាំងពីរនេះនឹងខ្លែងខ្លួនធ្វើអ្នកបួសមកមើលចង់ដឹងមើលកូនទៅមិនទៅអីនៅនៅទៅខ្លែងខ្លួនធ្វើអ្នកបួសអញ្ចឹងទៅស្លៀកពាក់បែបតាបោះអញ្ចឹងទៅពីរនាក់ដើរទៅទៅមានកាន់បាតកាន់អីទៅទៅបិណ្ឌបាតមុខផ្ទះរបស់ហាថេបាលកុមារចំមុខផ្ទះមកចង់សាកចិត្តកូនឯងមើលថាឃើញលោកចឹងហើយមិនទៅបួសអើមិនអីទេអាពិស័យបដ ாய் អញ្ចឹងក៏ចូលទៅអានឹងនៅនៅណានៅយកភ្នៅទ្វាតឃ្លីអីណាណាហើយតែចឹងទៅទៅជាប់បិណ្ឌបាតបាតនោះគាត់តែឃើញចឹងជ្រះថ្លាហ្មងអីមិនដែលឃើញសោះ16ឆ្នាំហើយមិនដែលឃើញអ្នកបួសគាត់តែឃើញចឹងជ្រះថ្លាមកជ្រះថ្លាបានពោលថាយូរណាស់ហើយយើងទើបនឹងឃើញព្រាមដែលមានភេទដូចជាទេវតាស្អាតមានភ្នួងសក់ធំមានធូលីលើសេរសាលើក្បាលយូរណាស់ហើយយើងទើបនឹងឃើញអីសីអ្នកត្រេកអរនៅក្នុងធម្មគុណនៅក្នុងសេចក្តីស្ងប់ស្ងាត់ជាអ្នកត្រេកអរទៅនៅក្នុងការស្ងប់ស្ងាត់ទាំងឯងជាអ្នកមានសិលមានការសង្រួមដោយឥន្ទ្រីយ៍យ៉ាងនេះស្លៀកដណ្ដប់សម្ពុតកាសាយៈមានសម្បកឈើជាគ្រឿងបិទបាំងជ្រះថ្លាដឹកដឹកជ្រះថ្លាសម្បើមកអផងភើផងណាចឹងទៅបានពោលថាសូមលោកដ៏ចម្រើនទទួលនៅអាសនៈទឹកប្រេងសម្រាប់លៀងជើងរបស់ខ្ញុំចុះយើងខ្ញុំណាសូមសួរនៅរបស់មានតម្លៃចំពោះលោកដ៏ចម្រើនសូមលោកដ៏ចម្រើនប្រាប់នៅរបស់មានតម្លៃដល់យើងអ្វីដែលជាគុណតម្លៃដ៏ពិសេសណាសម្រាប់អ្នកបួសនោះណាដល់អញ្ចឹងទៅឪណាឪបកើតណាប្រោហិតណងប្រាប់ហេកូនខ្លួនឯងមិនឪតាប្រាប់ព្រះជានេះឪមិនយើងមិនអ្នកដតីណាមិនជាអ្នកបួយទេយើងមកសាកនេះឯងទេបានលបួងលួងលោមកូនថាកូនអ្នកចូលរៀននៅវេទាំងឡាយហើយស្វែងរកទ្រពតម្កល់ទុកនៅកូនទាំងឡាយក្នុងផ្ទះសោយនៅក្លិននិងរសទាំងឡាយផងនៅវត្ថុកាមគ្រប់យ៉ាងគ្រប់បែបផងទៅតាមត្រេកអររីករាយទៅនៅក្នុងកាមទាំងឡាយដោយប្រប្រីចុះហើយចាំខ្លួនឯងចាស់ទៅសម្បួសទៅក្រាបចាំព្រោះថាបុគ្គលជាអ្នកប្រាជ្ញដែលជាព្រះអរិយៈនោះគេសរសើរអញ្ចឹងគាត់ថានៅពីក្មេងសុបាយអស់ចិត្តទៅចាស់ទៅសុំទៅបួសនិយាយអញ្ចឹងណាណែឲ្យកូននឹងត្រេកអររីករាយក្នុងរូបសម្លេងគឺថាឲ្យអស់ចិត្តទៅមិនខ្វះទេមិនខ្វះទេកាមគុណក្នុងលោកនេះខ្លួនឯងត្រេកអរទៅហើយចាំតាចាស់ទៅកូនទៅបួសទៅប៉ុន្តែមុនទៅបួសឲ្យមានកូនមានអីទុកស្នងអីទៀតទៅណាហើយចាំទៅបួសព្រោះថាអ្នកដែលទៅបួសពេលចាស់អញ្ចឹងគេសរសើរនិយាយអញ្ចឹង
យកអាត្មាហ្នឹងគេអត់សរសើរហើយបានពោលអញ្ចឹងអញ្ចឹងទៅក្នុងការដោះហតបាកុមារដូចចេះធរពីណាមកទេញោមអើយអើនោះប្រាប់ថាឲ្យរៀនវេទរៀនវេទចំណេះវិជ្ជាផ្សេងផ្សេងនៅក្នុងជីវិតហ្នឹងអញ្ចឹងទៅហតកបាលកុមារហ្នឹងក៏បានពោលទៅថាវេទទាំងឡាយជាសភាវៈមិនទៀងវេទទាំងឡាយហ្នឹងមិនទៀងទេមិនទៀងទេការបាននៅត្រកក៏មិនទៀងដែរមិនថាយើងមានចំណេះវិជ្ជាក៏ដោយក៏គង់តែមិនទៀងដែរគង់តែផ្លេចគង់តែភ្លាត់គង់តែវិនាសបាត់ទៅវិញជាធម្មតាទាំងតែការបានត្រកមកវាមិនទៀងជនទាំងឡាយខាត់នៅជារាដោយការបាននៅកូនមិនបានទេខ្ញុំចាំមានកូនសិនណាចាំខ្ញុំចាស់ខាត់បានអត់អត់បានចឹងជនទាំងឡាយខាត់ចាស់ជារាដោយការបាននៅកូនអត់មានទេមិនបានទេណាមួយថ្ងៃចាស់បន្តិចថ្ងៃចាស់បន្តិចចាំមានកូនសិនសឹមឲ្យខ្ញុំចាស់ចាំខ្ញុំឈឺខាត់មិនបានអ្នកខ្លះឈឺទាំងម៉ែឈឺទាំងកូនឈឺមិនតាន់មានកូនផងឈឺបាត់ហ่าការហើយហ្នឹងគេចុះធម្មតាគេមិនតាន់ការគេមានអួតប្រាប់យើងថាគេឈឺណាអញ្ចឹងអត់មានប្រាប់សោះគេប្រាប់តែល្អគេថាខ្ញុំមិនចេះខ្ញុំមិនចោះអីអញ្ចឹងទៅខ្ញុំមិនស្ូវបានមាត់បានកោអីទេខ្ញុំមិនស្ូវចូលចិត្តដើរលេងប្រមាណទេខ្ញុំដឹងតែគុណម៉ែឪខ្ញុំចាំតែម៉ែឪខ្ញុំចេះតែប៉ុណ្ណឹងអីចឹងគេអួតតែល្អរបស់គេតែគេឈឺរងថ្ងៃមានប្រាប់យើងណាអត់ផងដល់តែពេលការហើយដឹកប្រពន្ធទៅពេទ្យបាត់ហើយឈឺនោះឈឺគេឯងយូរឲ្យមិញប្រាប់ខ្ញុំណាប្រាប់ទៅអីមិញឯងការមួយខ្ញុំហ្នឹងចឹងអញ្ចឹងបានថាការចាស់ជារាឈឺនេះឯងវាមិនមែនយកកូននឹងទៅដូរបានទេឲ្យកូននឹងការពារកំឲ្យចាស់មិនបានសប្បុរសទាំងឡាយសរសើរនៅការរួចចាកនៅក្លិននឹងរសកិរិយាសម្រាប់ផលរមែងតាមកម្មរបស់ខ្លួនព្រះអរិយទាំងឡាយគេសរសើរថាការរួចចាកអំពីរូបសម្លេងក្លិនរសផលថាពៈនឹងជាការប្រសើរគេសើចឹងវិញតើដូចញាតិញោមសរសើរលោកចឹងហ៎សរសើរថាដែលផុតអំពីចំណងនៃកាមគុណរូបសម្លេងក្លិនរសហើយថាពៈហ្នឹងគឺការប្រសើរសរសើរលោកចឹងអត់សើចឹងចឹងព្រះអរិយទាំងឡាយដំណើរនៃព្រះអរិយបុគ្គលទាំងឡាយសរសើរការរួចចាកអំពីរូបសម្លេងក្លិនរសហើយថាពៈសរសើរចឹងនឹងគិតមើលរូបរួចរូបហ្នឹងវាល្អប៉ុណ្ណាសំឡេងហើយក្លិនហើយយើងនឹងជាប់ក្លិនប៉ុណ្ណារាល់ថ្ងៃហ្នឹងទៅណាក៏បាញ់ក្លិនទៅតាមអាហ្នឹងហើយរស់ល្ងាចឡើងហ្នឹងទៅតែមើលកន្លែងណាក៏មានដែរអាហ្នឹងកន្លែងលក់សាច់អាំងសាច់កន្លែងស្អីណានៅអូសទ្ធឹកសធប់រាប់អស់ហើយអន្តែម្ដងយើងព្រែកលៀបអស់ដែលធ្វើដំណើរមកពីខេត្តវិញណាបលុបបលុបមក7ម៉ោង8យោមក
គ្រាន់តែមហាងច្រើនជាងកឋិនមកវត្តទៀតគ្រាន់តែឡានណាអូក្រើនរាប់រយឡានហើយមកចេះនឹកឃើញទៅអូកឋិនបានតែប៉ុណ្ណឹងតិចឯងនោះទៅណាហើយនេះមិនមែនតែមួយថ្ងៃណារាល់ថ្ងៃកឋិនតែមួយឆ្នាំបានមួយថ្ងៃហ្នឹងឯងហើយនឹកឃើញអានេះគេទៅរស់រស់ទៅរស់ខ្លាំងគេទៅរស់ឆ្ងាញ់អានឹងចឹងចឹងបានថាការរួចអំពីក្លិននឹងរសព្រះអរិយទាំងឡាយតែតែសរសើរអានឹងចឹងទៅបានព្រះជាបាទអេសុការីក៏បានពោលពោលដែរថាពាក្យរបស់អ្នកហ្នឹងវាចឹងមែនហើយណាយើងឯកភាពត្បិតថាការសម្រេចផលរមែងមានតាមកម្មរបស់ខ្លួនតាមកម្មដែលយើងបានសាងមកប៉ុន្តែថាមេត្តានិងបិតារបស់អ្នកនឹងចាស់ហើយចាស់ហើយណាលោកតែងតែចង់ឃើញអ្នកជាបុគ្គលមិនមានរោគរស់នៅអស់រយនៃឆ្នាំចាស់ហើយក៏ប៉ុន្តែចង់ឃើញកូនមានប្រពន្ធមានកូនអញ្ចឹងណាចង់ឃើញចៅងៀតយកមកយ៉ាប់អរិទ្ធនឹងបងណែតំបងបានកូនបាយអញ្ចឹងទៅដល់កូនពេញមើលកូនប្រុសចង់ឃើញឲ្យកូនហ្នឹងមានប្រពន្ធមានអីអញ្ចឹងទៅតែបើថាកូនស្រីហ្នឹងនៅឃើញតែលើសតែមាន20ឆ្នាំទៅជាតែ20កាលកូនអញមានអញ្ចឹងណាហ្នឹងជាបារម្ភអញ្ចឹងទៅកាលកូនកាលអញនឹងមានចៅមួយទៀតអីចឹងទៅចឹងទៅជាគិតបារម្ភតែជាប់ពាក់អានឹងជាទឹកចិត្តរបស់មេត្តាបិតាហើយបានឃើញចឹងទៅក៏គាត់សប្បាយចិត្តឮគេថាបើកូនឯងមានប្រពន្ធណាដូចហែកឋិនឲ្យម៉ែ7វត្តចឹងកូនទៅទៅចឹងទៅទៀតទៅណែចង់ឲ្យកូននឹងមានប្រពន្ធហើយដល់ទៅពុរិស័តហ្នឹងក៏បានតបទៅវិញបបពិតព្រះរាជាដែលជាអ្នកត្រួតត្រងជាអ្នកមាននៅសេចក្តីព្យាយាមវិសេសជាងជនដតីភាពជាសម្លាញ់និងមរណៈសេចក្តីមេត្រីដោយជារាក៏បីមានដល់ជនណាម្យ៉ាងទៀតជនណាក៏បីដឹងថាអញនឹងមិនស្លាប់ក្នុងកាលណាមួយទេមេត្តាបិតាគួឃើញនៅជននោះជាបុគ្គលមិនមានរោគអស់រយនៃឆ្នាំឥឡូវបើថាសេចក្តីស្លាប់នឹងជាសម្លាញ់របស់យើងជាសម្លាញ់របស់ខ្ញុំឬក៏ថាជារានឹងគឺថាមានមេត្រីដោយជនណាជននោះដឹងថាខ្លួនឯងមិនស្លាប់ទេតាំងពីពេលឥឡូវនឹងរហូតដល់100ឆ្នាំទៀតនឹងគឺថាអត់ទាន់ស្លាប់ទេឥឡូវនឹង16ឆ្នាំហើយឥឡូវនឹងថានៅ84ឆ្នាំទៀតបានស្លាប់មានអ្នកណាដឹងណាមានអ្នកដឹងអត់ក្នុងកំឡុងពេលហ្នឹងនឹងដឹងអត់អត់ផងហ្នឹងហើយបើដឹងទៅមានអីបើដឹងថាខ្ញុំនឹងនៅដល់100ឆ្នាំហ្នឹងបានមេត្តាបិតាចាំមើលខ្ញុំចុះបើនឹងខ្ញុំមិនដល់មិនដឹងដឹងទេបរោះចែវទូកក្នុងទឹកនាំទូកទៅកាន់ត្រើយខាងនីយ៉ាងណាសេចក្តីឈឺចាប់និងសេចក្តីក្រំគ្រារមែងនាំសัตว์ចូលទៅកាន់អំណាចនៃសេចក្តីស្លាប់អ្នកធ្វើនៅទីបំផុតជារឿយៗក៏យ៉ាងនោះដែរ
នឹងគេនាំទូកនាំអីទៅនឹងវាលគូគៀងគូទៅនាំយកនៅសត្វលោកនឹងចូលដល់នៅការចាស់ចរាចូលទៅរកមរណៈយ៉ាងណាសេចក្តីស្លាប់ក៏ដូចគ្នានាំទៅរហូតចឹងឯងអត់មាននរណាប្រកែកបានទេណាសេចក្តីចាស់ឈឺស្លាប់ក្រំគ្រានាំយកសត្វចូលទៅកាន់មរណៈចាស់ចាស់នឹងនាំយើងនៅឥឡូវនឹងចាស់នាំយើងទៅនៅណាហើយនាំទៅឲ្យនរណាខ្ញុំទៅឲ្យឈឺណាឲ្យដឹងហើយណាចាស់នឹងនាំយើងទៅឲ្យឈឺហើយយកឈឺនាំយើងទៅណាទៅស្លាប់ដឹងហើយទៅដល់ណាហើយយើងដឹងតាណាតណៃទេលោកអើយស្ដាប់ស្ដាប់ចឹងទៅអញដូចចិត្តមិនចិត្តទៅចិត្តទៅមិនដឹងឯនេះខ្ញុំមិនដូចនៅយូរខំកែកុនទៅពេតផងទៅអីផងហើយដល់តែលឺលោកទេមកចឹងអីដូចជាមិនយូរប្រហែលទេណាយូរយ៉ាងយីហ្នឹងហ្នឹងចឹងចាស់នាំយើងទៅរកឈឺឈឺនាំយើងទៅរកស្លាប់អាហ្នឹងដឹងខ្លួនហើយទៅកុំគ្រាន់បើជាមួយចាស់ពេកណាខ្ញុំចាស់ហើយខ្ញុំចាស់ហើយណាអួតគេណាខំអួតអាយុច្រើនខ្ញុំចាស់ហើយចាស់បែបអោយណាតែតាមពិតចាស់យើងនឹងគេនាំទៅឈឺហើយផ្លែកផ្លែកលោកផ្លែកដែរហ្នឹងភ័យភ័យធាត់ហើយខ្លាញ់ច្រើនចឹងទៅត្រូវមិនថយវាដល់ពេលវាចឹងឯងញាតិយកហ្នឹងវាដល់ចាស់ណាតែចាស់ទៅស្កៅអស់ហើយកៅបដាបដាហើយពុកមាត់ហ្នឹងស្កៅតែតែមកមើលនេះឯងចាស់មែនតើហ្នឹងវាចឹងដែរឯណាអានឹងហើយបានទៅទៀតដល់ចឹងទៅលួងលោងព្រះពោធិសត្វនឹងមិនបានព្រះពោធិសត្វដាក់ធម៌មកវិញចឹងសុំឪនឹងទៅបួសសុំទៅឪនឹងព្រមមិនក៏សុំដែរសុំទៅបួសរៀបរាប់ប្រាប់បិតាអីនឹងដើម្បីសុំអនុញ្ញាតទៅបួសធុញទ្រាន់នៅក្នុងភេទជាគរាវាសនឹងឯងណាព្រោះបានឃើញអំពីរឿងពិតនៃជីវិតនឹងដូចលោកបានដោយប្រពុយសាស្ត្រសម្ដែងមកអញ្ចឹងថាសេចក្តីចាស់ឈឺស្លាប់ក្រំគ្រាការចាស់ឈឺនិងសេចក្តីក្រំគ្រានេះឯងវានាំយើងទាំងអស់គ្នានឹងទៅកាន់អំណាចរបស់មច្ចុរបស់អំណាចរបស់មច្ចុទៅដល់ពេលណាគឺស្លាប់ហើយដូចគេរុញអាគោចូលម៉ាស៊ីនយន្តអញ្ចឹងទៅបីគោនឹងក្រាញមិនចូលយ៉ាងម៉េចក៏ដោយប្រកាច់រើមកវិញក៏ដោយវារើអត់រួចគេដាក់តាមមកខ្លួនហើយខាងក្រោយអញ្ចឹងហើយវារុញចូលម្ដងមួយម្ដងមួយចូលអាម៉ាស៊ីននឹងវាវិលរហូតអញ្ចឹងហើយចូលទៅវាគៀបកកគូពឹបពឹបពឹបតិចអស់អញ្ចឹងទៅព្រលះមកចេញសាច់ឆ្អឹងដោយឆ្អឹងសាច់ដោយសាច់ហើយវាឃើញថាតិចទៀតងាប់ហ្នឹងវាឃើញអ្នកមួយនឹងងាប់ហើយអញ្ចឹងវាប្រកែកយ៉ាងម៉េចក៏អត់បានដែរយ៉ាងណាយើងវាដូចគោចូលម៉ាស៊ីនយន្តអញ្ចឹងឯងអត់ប្រកែកបានទេណា
ថ្ងៃណាថ្ងៃហ្នឹងទៅណោះណាព្រមទៅយើងខំរើបានត្រឹមមួយឈឺខ្លួនទេណាណាអញ្ចឹងផ្អាកប៉ុណ្ណឹងចាំស្អែកតទៀតហ្នឹងអញ្ចឹងសូមអនុមោទនាទុក្ខបតាចណតុក្ខាភយាបតាសោកាបតាចនេសោកាហន្តសាបេបេបានេដោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅដែលដល់ហើយសេចក្តីសោកទៅសូមអនុមោទនាអញ្ចឹងញាតិញោមជ្រះថ្លាស្ដាប់ធម៌ណាសូមអនុមោទនាណាមកក្នុងបជាដកយើងឯនេះវិញមានរស់ដែរព្រះជាបបាទអេសូការីជាមួយនឹងបរោហិតឯនេះសុខសាប់ទៅខ្លែងខ្លួនធ្វើអ្នកបួសកូនដែរឃើញផងណាធ្វើអ្នកបួសយ៉ាងទៅដល់ទៅបានឃើញអញ្ចឹងឯអីទៅបួសបដោយសុំថាព្រះបិតានិងព្រះជាគង់នៅជាសុខចុះខ្ញុំអត់ត្រូវការរីកសម្បត្តិអីទេទុកនឹងចោះខ្ញុំសុំទៅបួសហើយទៅបួសថ្ងៃហ្នឹងឯងណាឃើញអ្នកបួសភ្លាមចង់បួសបដហើយហើយនិយាយពីអ្នកតាមទៅបួសហ្នឹងគ្រាន់តែមកជុំវិញពពោសាត់ហ្នឹងមកយោជគ្រាន់តែអ្នកទៅបួសអដឹងប្រមាណហ្នឹងតែមកទំហំដីមកយោជនាំគ្នាតាមពពោសាត់ធ្វើដំណើរទៅក្បែរស្ទឹងមួយទៅអត់ទាន់ឆ្លងស្ទឹងទេនៅចាំប្អូនប្អូនក៏ត្រូវមកបួសដែរពោះពុទ្ធស័ក្តិដឹងថាការបួសនេះគឺជាការបួសដ៏ធំដែលមានចំនួនមនុស្សដ៏ច្រើនអញ្ចឹងទៅរាជានិងប្រោហិតណេះក៏នាំគ្នាទៅកាន់ផ្ទះរបស់អសបាលកុមារអាសបាកុមារទៅផ្លែងខ្លួនធ្វើជាអ្នកធ្វើជាតាបោះអីស្អីយ៉ាងទៅទៅបិណ្ឌបាតឯនោះគាត់តែឃើញចឹងអូយូរហើយខ្ញុំមិនដែលឃើញសោះណាចង់កលាស់ជីវិតហើយមិនដែលឃើញអ្នកបួសអីចឹងទេជ្រះថ្លាណាស់សូមលោកគង់លើអាសនៈដ៏សមគួរបីថាបីតាថាអ្នកបួសស្អីបៃតាហ្នឹងហ៎ហើយនេះជាបរិជាមកដើម្បីសាកល្បងអ្នកមើលដើម្បីថានឹងឲ្យអ្នកហ្នឹងក្រងរាជសម្បត្តិណាក្រងរាជសម្បត្តិហើយចោបងរបស់ខ្ញុំមិនកំឲ្យរាជសម្បត្តិហ្នឹងវាត្រូវបានរបស់បងខ្ញុំហើយចោបងខ្ញុំទៅណាបងអ្នកឯងយើងពិសោតមិញទៅឥឡូវនឹងទៅបួសបាត់ហើយទៅបួសបាត់ហើយអត់ត្រូវការរីសម្បត្តិអីទេបើ
បងខ្ញុំទៅបួសទៅហើយគេលះបង់នៅកាមទាំងឡាយទៅហើយទៅខ្ញុំនឹងទៅលិតទឹកមាត់គេធ្វើអីប្រៀបឧបមាបីដូចជាដុំទឹកមាត់ដែលគេខាក់ស្ដោះចោលហើយហើយយើងទៅទទួលយកក្បាលទៅត្រងវាសំគួរអីដែរឥឡូវខ្ញុំក៏ទៅបួសដែរបានពោលពាក្យថាកាមទាំងឡាយជាភក់ផងកាមទាំងឡាយជាភក់កាមទាំងឡាយជាល្បាប់ផងយ៉ាងដូចដូចតម្រៃជាប់ភក់ជាប់ផងអញ្ចឹងណាជាគ្រឿងនាំមកនៅសេចក្តីពេញចិត្តកាមហ្នឹងជាភក់ជាល្បាប់ប៉ុន្តែធ្វើឲ្យសត្វទាំងឡាយពេញចិត្តជាប់សំពាក់ជាគ្រឿងឆ្លងបានដោយកំរឆ្លងបានដោយកំរអញ្ចឹងមែនអត់កាមទាំងឡាយឆ្លងបានដោយកំរណាស់ជាលំនៅរបស់មច្ចោកាមទាំងឡាយឆ្លងបានដោយកំឡោកំរប៉ុន្តែកាមទាំងឡាយនឹងជាលំនៅរបស់សេចក្តីស្លាប់ប្រាប់អញ្ចឹងពួកសត្វដែលលិចចុះក្នុងភក់ក្នុងល្បាប់នេះជាសត្វមានចិត្តថោកទាបថាអញ្ចឹងមកជាសភាវៈឆ្លងទៅកាន់ត្រើយគឺព្រះនិព្វានពុំបានឡើយទៅមិនបានបើនៅជាប់ជំពាក់នៅក្នុងកាមទាំងឡាយអត្តភាពរបស់ទូព្រះបង្គំជាខ្ញុំនេះបានធ្វើនៅអំពើអាក្រក់ក្នុងកាលមុនកាលលើក្មេងកាចបងប្អូន4នាក់ហ្នឹងមានណាហ៊ានបើពុកម្ដាយចិញ្ចឹមហ្នឹងអត់ទាំងហ៊ានផងដឹងតែកូនបារោហិតស្មើនឹងកូនបោះស្ដាយទៅហើយមិនហ៊ានខ្លាចតម្រឹះរហូតដល់តែកូនទាំង4ហ្នឹងកាចមកចង់ដើរយកបោះណាក៏គ្មានណាហ៊ានដែរចង់បានអីទៅយករបស់គេអញ្ចឹងទៅអាគេលក់ដូរទៅយករបស់គេអញ្ចឹងទៅហើយគេចាំចេញលុយឲ្យរហូតអញ្ចឹងវាទៅជាកាចអញ្ចឹងថាខ្ញុំបានធ្វើបាបអាក្រក់ក្នុងកាលមុនផលនៃកម្មនោះទូព្រះបង្គំជាខ្ញុំបានកាន់យកហើយការរួចចាកអកុសលនោះមិនមានដល់ទូព្រះបង្គំជាខ្ញុំឡើយបើនៅតែយ៉ាងនឹងទៀតធ្វើមិនបានរួចផុតអំពីបាបកម្មដែលបានធ្វើពីក្មេងនោះនៅបានទេទូបង្គំសូមទូព្រះបង្គំនឹងបិទរក្សានៅអត្តភាពនោះកុំឲ្យអត្តភាពនេះធ្វើនៅអំពើអាក្រក់ទៀតចាប់ពីពេលនេះទៅទូបង្គំឈប់ធ្វើបាបទៀតហើយអញ្ចឹងសូមបិតាលោកជាបិតានិងព្រះជាអនុញ្ញាតដើម្បីខ្ញុំបួសក្នុងថ្ងៃនេះឯងទៅបួសទៅហើយអ្នកដែលទៅតាមជាមួយនឹងប្រមាណជាមយោជុំវិញដើរតាមនឹងឧទាហរណ៍មនុស្សច្រើនទៅទៀតហ្នឹងតាមកូបាលកូម៉ាទៅតាមចឹងទៅទៅជួបបងនៅក្បែរស្ទឹងឯណោះបងឯណោះកំពុងតែអង្គុយលើមេឃគួយលើអាកាសនឹងសំដែងធម៌ឲ្យបងអូនស្ដាប់នឹងទៅហើយមានបរិវារទៅប្រមាណជាទំហំកន្លែងដើរនឹងមកយូចអញ្ចឹងទៅបីដាំងទៅមួយទៀតមើលទៅធ្វើអញ្ចឹងទៀតអត់រៀងទៅធ្វើអ្នកបួសទៅនោះជ្រះថ្លាមកបានប្រាប់ទៅថាយើងមិនជាអ្នកបួសអីទេចង់សាកពិសោធន៍មើលតើអ្នកនឹងចង់ទៅបួសឲ្យអត់អញ្ចឹងណា
យបើអត់ទេយើងនឹងអភិសេកអ្នកដើម្បីនឹងក្រងរាជសម្បត្តិណែតទៅហ្នឹងចឹងទៅនោះសួរបងបងខ្ញុំទៅណាមិនក៏មិនឲ្យមិនក៏មិនឲ្យខ្ញុំទៅវិញបានប្រាប់ទៅថាគេទៅបួសអស់ហើយចឹងគេទៅបួសខ្ញុំនៅធ្វើអីហើយគេដឹងថាបួសនឹងវាល្អហើយចឹងបបិទ្ធពរាជាដោយបរោះកាលមិនឃើញគោស្វែងរកគោដែលបាត់ទៅក្នុងព្រៃយ៉ាងណាបបិទ្ធពរាជាទ្រង់ពនាមអេសុការីប្រយោជន៍បពជារបស់ទូព្រះបង្គំជាខ្ញុំនឹងបាត់ទៅយូរហើយដូចយើងបាត់គោអញ្ចឹងណាអញ្ចឹងយ៉ាងណាភាពជាអ្នកបួសរបស់ខ្ញុំនឹងបាត់ទៅយូរហើយបបិទ្ធពរាជាទូព្រះបង្គំជាខ្ញុំក៏បីស្វែងរកនៅបពជានោះក៏ដូច្នោះដែរហើយឲ្យពង្រើកន្តើយយ៉ាងម៉េចដូចបាត់គោអញ្ចឹងបាត់គោត្រូវតែរកគោយ៉ាងណាបពជានេះដែលបាត់ហើយទូបង្គំត្រូវតែស្វែងរកមកវិញណាបរោះបងអង្គនៅការងារដែលត្រូវធ្វើថាចាំថ្ងៃស្អែកដូច្នេះរមែងសាបសូន្យបិតាថាទៅបួសក៏ទៅទៅតែចាំចាស់ទៅមានកូនមានអីទៅហើយបានថាទៅចាំថ្ងៃស្អែកគេម៉េចការងារត្រូវធ្វើថ្ងៃនេះហើយចាំថ្ងៃស្អែកអញ្ចឹងការងារនឹងមិនសាបសូន្យទៅហើយអ្នកប្រាជ្ញដឹងថាអនាគតនេះមិនមានដូច្នេះហើយអ្នកប្រាជ្ញណានឹងបន្តបងនៅសេចក្តីប៉ុនប៉ងដែលកើតឡើងហើយបានដឹងថាវាមិនទៀងអញ្ចឹងអ្វីដែលត្រូវធ្វើក្នុងថ្ងៃនេះក៏បីធ្វើឲ្យហើយទៅបីដឹងអញ្ចឹងអញ្ចឹងទៅអស់សង្ឃឹមទៅក៏នាំគ្នាទៅទៀតណា3នាក់ហើយហើយមកក្រុមសត្វមយោជហែហោមបរិវារមយោជបរិវារមយោជបានប្រមាណយោជហើយ3យោជហើយទៅកូនពៅនោះអជាបាលកុមារទៅនោះក៏នឹកចង់បួសដែរទៅបួសសុំទៅបួសទូព្រះបង្គំជាខ្ញុំបានឃើញកុមារីនៅក្មេងលេះឡោះដូចជាមនុស្សឆ្កួតមានភ្នែកដូចត្របកនៃផ្កាកកេះហ្នឹងផ្កាស្អីទេស្ថិតនៅក្នុងបឋមអវ័យមិនទាន់បរិភោគនៅភោគៈទាំងឡាយស្រាប់តែម៉ាច់ចោនាំកុមារីនោះទៅធ្លាប់ឃើញកុមារីម្នាក់ហ្នឹងនៅក្មេងលហកស្រាប់តែស្លាប់ពីក្មេងបិតាថាបាត់ឯងនៅក្មេងណាណាចាំចាស់ទៅសុំទៅបួសចង់ឃើញកូននឹងអភិសេកអញ្ចឹងបាននៅឃើញថាសេចក្តីស្លាប់មានបានរើសក្មេងណានោះកុមារីមួយទៅស្លាប់ថ្មីថ្មីនេះមិនតាន់ដឹងអីផងពងរសបាយតបបានបរិភោគនៅភោគៈទាំងឡាយផងឥឡូវនឹងស្លាប់បាត់ហើយហើយនិយាយពីប្រុសកំឡោះមានកំណើតល្អមុខស្រស់បោះគួរជាទីរមិលមើលមានសម្បល់លើកដូចមាសមានពុកមាត់ដេដាស់ដោយកេសរនៃផ្កាម៉ាច់ចោបាននាំប្រុសកំឡោះនោះទៅបាត់ហើយណាខ្ញុំព្រះអង្គនឹងលះបង់នៅកាមទាំងឡាយហើយកិច្ចចេញចាក់ផ្ទះទៅបួសដែរសូមទៅបួសដែរបើពិតព្រះសម្មតិទេសូមព្រះអង្គអនុញ្ញាតទូព្រះបង្គំជាខ្ញុំទូព្រះបង្គំជាខ្ញុំនឹងបួសអស់លេងឆ្លត់មិនលើគេទៅបួសអស់ហើយ
ទៅអស់ចឹងទៅនិយាយបីដែរនោះវិញនឹកឃើញយើងថាមានកូនជាទីពឹងឥឡូវកូននឹងគឺទៅអស់ហើយឯងនៅតែឯងមិននៅមិនកើតប្រហែលជាការបួសនឹងប្រសើរហើយចឹងក៏ទៅបួសទៅសុំប្រពន្ធទៅបួសឪទៅបួសដែរបកុលទ្រព្យសម្បត្តិ80កោតឲ្យទៅព្រាហ្មណីឲ្យទៅព្រាហ្មណីទៅព្រាហ្មណីហ្នឹងក៏ទួលសិនទៅឲ្យបានពោលឧបាទនកសង្ខាបានឈ្មោះថាដើមឈើព្រោះតែមែកទាំងឡាយមួយទៀតជនទាំងឡាយហៅដើមឈើដែលមានមែកលះបង់អស់ហើយថាដង្គត់មនីនាងវាសេដ្ឋីដ៏ចម្រើនថ្ងៃនេះជាការគួរដើម្បីនឹងត្រាច់ទៅស្វែងរកភិក្ខារបស់ខ្ញុំដែលមានកូនលះបង់ហើយដើមឈើគេហៅបានត្រង់មានមែកហើយបើអស់មែកទៅហើយវាទៅជាដង្គត់ទៅហើយអញ្ចឹងវាសំគូហើយថ្ងៃហ្នឹងយើងដល់ពេលដើរសុំបាយគេបិណ្ឌបាតសុំទៅបិណ្ឌបាតទៅទៅទៅមួយទៀតទៅបរិវារទៅតាមព្រាហ្មណ៍ហ្នឹងប្រមាណជាមួយយោជដែរបានបាន5យោជហើយ5យោជទៅដល់ចឹងទៅក្នុងខាងនោះព្រាហ្មណីគេចំកូនទៅអស់ប្តីទៅអស់ហើយចុះខ្ញុំនៅធ្វើអីណារបស់ដែលគេខាក់ចោលដូចជាដុំនៃទឹកមាត់ហើយហើយខ្ញុំទៅទទួលយ៉ាងម៉េចក៏បានទៅនិយាយពួកព្រាហ្មណីដែរនោះពួកប្តីប្តីទៅបួសអស់ហើយទៅពួកព្រាហ្មណីសួរទៅលើគិតម៉េចថាសាច់លើម៉ែម្ចាស់ទេអើសាច់លើយើងយើងទៅបួសហើយហើយបើប្រម៉ែម្ចាស់ទៅបួសខ្ញុំក៏ទៅដែរបានពោលថាពួកក្រៀលហៅទៅឯដោអាកាសក្នុងរដូវអស់ទឹកភ្លៀងហងទាំងឡាយទំលាយនៅមងដែលពីងពីងធ្វើហើយយ៉ាងណាកូនទាំងឡាយផងប្តីផងរបស់អញទំលាយមងគឺកាមហើយក៏ទៅយ៉ាងនោះដែរអញនោះកាលបើដឹងច្បាស់ហើយមិនទៅតាមមិនកើតនៅក្នុងរូងមួយហ្នឹងវាមានសត្វហង្សហើយពីងពីងវាពាត់ហង្សចង់ចាប់ហង្សពីងពីងហ្នឹងធំធំហ៎ហើយវាដាក់សំណាញ់ដាក់មងរបស់វាហ្នឹងបើហង្សហ្នឹងចេញរួចហ្នឹងរស់តែចេញមករួចពីងពីងចាប់ស៊ីទាំងអស់ឥឡូវកូនឥឡូវហង្ស4ហង្សគេហើយចេញអស់ទៅហើយរួចខ្លួនហើយឥឡូវកំពុងតែគេបើកផ្លូវហើយចាអញនៅចាំកាលទៀតចង់ឲ្យពីងពីងនឹងមកចោះស៊ីអញ្ចឹងយើងទៅហើយទៅដែរហើយប្រោចទៅទាំងអស់នេះទៅដល់ទៅអស់ប្រហែលជាមួយយោជដែរណាទៅទាំងអស់ហ្នឹងហ៎មើល6យោជ6ហ្នឹងហើយ6យោជត្រូវនិយាយពីបរិជាណេះវិញអ្នកសួរគេបាត់ប្រោហិតទៅណាអស់ហើយប្រោហិតថាទៅណាទៅបួអស់ហើយ
ៅជួបនៅពពោធិសត្វកំពុងនៅលើអាកាសសំដែងធម៌មនុស្សច្រើនឡើងច្រើនឡើងទំហំដីហ្នឹង6យោជន៍ហ៎គាត់រងគុយតម្រៀបគ្នាស្ដាប់ធម៌របស់ពពោធិសត្វអញ្ចឹងទៅព្រះជាសួយណាបារោហិតយើងទៅបួសអស់ហើយអីអីអស់ទៅអស់អស់ហើយទាំងប្តីទាំងប្រពន្ធហើយទៅអស់ហើយនាំគ្នាទៅនាំទ្របយកមកដាក់ឃ្លាំងមកអត់មានណានៅដដែលហ្នឹងទៅយកមកឲ្យគេទៅដឹកមកញ៉ៃព្រះទេពីរបស់ពរាជាអេសុការីនឹងឃើញថាប្តីអញហ្នឹងល្ងង់ម៉េះណាបាននឹកឃើញថាមានតែជួយប្តីទៅឲ្យគេទៅយកខ្មោចឆ្កែខ្មោចគោមកទៅកោនៅមុខវាំងហើយដាក់សំណាញ់ពេលដែលអាត្មានឹងមកបងសំណាញ់ឲ្យជាប់អញ្ចឹងទៅមកមែនសំណាញ់ដាក់ហើយអាត្មានឹងមកអញ្ចឹងទៅគឺតាក់ចាប់បានចាប់បានឲ្យទៅប្រទេសទី2ទី2ក៏យកទៅឲ្យស្វាមីព្រះអង្គទតមើលអាត្មានឹងវាចុះមកស៊ីសាច់អាត្មាមួយថាអាត្មាភាកច្រើននឹងអាត្មាខ្លះនឹងវាវាដឹងថាវាធ្ងន់ខ្លួនវាពិបាកហើយវាខ្ជាក់ចាញ់វាហៅរួយខ្លួនហើយអាត្មាខ្លះវាលមោកស៊ីហ្នឹងវាអត់ទៅណារួចវានៅក្នុងកំដាប់ដៃរបស់ខ្ញុំម្ចាស់សូមព្រះអង្គទតមើលទៅណាមើលអញ្ចឹងពុនលេងមែនតែនបាក់សៃអាត្មាទាំងឡាយនេះបរិភពនៅសាច់ហើយក្អែចាញ់ហើយហៅទៅចាញ់ទៅរួចចំណែកខាងអាត្មាទាំងឡាយបរិភពហើយមិនក្អែចេញទេអាត្មានោះលុះក្នុងកំដាប់ដៃរបស់ខ្ញុំម្ចាស់ព្រាមព្រះអង្គបជាអញ្ចឹងណាព្រាមបានខ្ជាក់ចោលហើយនៅកាមទាំងឡាយឥឡូវគេចេញទៅហើយឫសពតព្រះអង្គត្រឡប់បាយជាលេបវិញបើពិតពរាជាបរោះណាស៊ីនៅកញ្ជាស្គាល់កញ្ជាដែរអាគេខ្ជាក់ណាបរោះនោះមិនគួរសរសើរទេមកគេខ្ជាក់ចោលទៅហើយទៅយកទៅអីចឹងពរាជានឹកសង្វេគមែនយើងយ៉ាងមែនបានថាបរោះមានកម្លាំងអាចស្រង់នៅបរោះមានកម្លាំងខ្សោយដែលលិចនៅក្នុងពួកល្បាប់បានយ៉ាងណាមនីរាជធីតារបស់ព្រះបាទបញ្ចាលោកចម្រើននាងឯងបានញ៉ាំងយើងឲ្យឆ្លងចាកកាមដោយគិតថាទាំងឡាយនេះជាសភាសិតក៏យ៉ាងនោះដែរពាក្យរបស់នាងនិយាយមកត្រូវណាស់នាងដូចជាបរោះមានកម្លាំងទៅជួយអ្នកដែលកំពុងលងទឹកកំពុងតែលិចនៅក្នុងភក់ទាំងតែអស់កម្លាំងអញ្ចឹងនាងបានជួយយើងដោយពាក្យជាសភាសិតភ្ញាក់ខ្លួនឡើងទៅបួសដែរទៅបានព្រះជាពោថាមហារាជទ្រង់ពនាមអេសុការីជាម្ចាស់នៃទិសទ្រង់ត្រាស់គាថានេះហើយក៏លះបង់នៅដែនចេញហើយទៅទៅព្រះភ្នោះដូចជាដំរីដល់ប្រសើរផ្ដាច់នៅចំណងអញ្ចឹងមានកម្លាំងផ្ដាច់នៅចំណងភឹងប្រុចចូលព្រៃបាត់រាជាទៅបួសខន់តអ្នកហែហោមរាជាទៅបួស3យោជន៍អនព្រះជាចេញទៅបួសទៅឃើញពពុយសัตว์នៅលើមេឃឡើយពងសំដែងធោះចូលទៅបួសចូលទៅស្ដាប់ធោះទាំងអស់បានប្រមាណយោជហើយ
9យោចឯងហ្នឹងហើយដល់អញ្ចឹងទៅមហាជនហ្នឹងព្រះជាទៅអស់ហើយអស់ស្ដាច់ហើយយើងវីវោហើយផ្អើលគ្នាទៅជួបប្រទេសពីរអគ្គមហេសីបានពោលថាព្រះជាមានព្យាយាមដល់វិសេសជាងជនទ្រង់សពតីចំពោះបពជាលះបង់នៅដែនចំណែកខាងពនាងសូមដូចជាព្រះជារបស់យើងចោះកុំទៅណាអីពនាងដែលពួកយើងគ្រប់គ្រងហើយចូលសៅរីសម្បត្តិចោះកុំទៅបួសគាត់ចឹងបានប្រទេស2ហ្នឹងនៅណានៅទេប្តីទៅបានហើយនៅអីទៀតបានប្រទេស2ថាព្រះរាជាមានព្យាយាមពិសេសជាងជនសពបតីចំពោះបពជាត្រង់លះបង់នៅដែនចំណែកខាងខ្ញុំនឹងលះបង់កាមទាំងឡាយដែលញ៉ាំងចិត្តត្រេកត្រអាលចេញចោលហើយហើយជាស្ត្រីម្នាក់ឯងត្រាច់ទៅក្នុងលោកប្តីបួសហើយនៅទៅអីទៀតទៅដែរទៅហ្មងទៅតិចទីអស់ហើយទៅបាននាងនឹងពោគាថាបរុសណាស់មហេសីណាព្រះរាជាមានព្យាយាមពិសេសជាងជនទ្រង់សពតីដើម្បីបពជាទ្រង់លះបង់ដែរចំណែកខ្ញុំនឹងលះបង់នៅកាមទាំងឡាយតាមចំណែកហើយជាស្ត្រីម្នាក់ឯងត្រាច់ទៅក្នុងលោកកាលទាំងឡាយតែងកន្លងហួសទៅកាលទាំងឡាយតែងហួសទៅរាត្រីទាំងឡាយតែងញ៉ាំងអាយុសង្ខារឲ្យឆ្លងទៅកំណរនៃវ័យទាំងឡាយរមែងរលត់ទៅតាមលំដាប់ចំណែកខាងខ្ញុំនឹងលះបង់នៅកាមទាំងឡាយជាទីញ៉ាំងចិត្តឲ្យត្រេកអរហើយជាស្ត្រីម្នាក់ឯងត្រាច់ទៅក្នុងលោកអានពោលទៀតថាកាមទាំងឡាយរមែងកន្លងហួសទៅណាកាលទាំងឡាយរមែងកន្លងហួសទៅរាត្រីទាំងឡាយរមែងញ៉ាំងសង្ខារឲ្យឆ្លងទៅកំណរនៃវ័យទាំងឡាយរមែងលះបង់ទៅជាលំដាប់ចំណែកខ្ញុំនឹងលះបង់នៅកាមទាំងឡាយតាមចំណែកហើយជាស្ត្រីម្នាក់ឯងត្រាច់ទៅក្នុងលោកកាលទាំងឡាយរមែងកន្លងហួសទៅរាត្រីទាំងឡាយរមែងញ៉ាំងអាយុសង្ខារឲ្យកន្លងទៅណាមកយប់នាំអាយុយើងទៅអស់អត់មកយប់អស់តិចមកយប់អស់បន្តិចមិនភ្ញាក់ឡើងសុបាយណាភ្ញាក់ឡើងអស់ទៀតហើយអាយុអញណាណារាត្រីនឹងតែនាំយកញ៉ាំងនៅអាយុសង្ខារឲ្យកន្លងទៅចំណែកខ្ញុំនឹងកន្លងបង់នៅគ្រឿងធ្វក់ទាំងអស់ជាស្ត្រីត្រជាក់ម្នាក់ឯងត្រាច់ទៅក្នុងលោកណាទៅបួសដែរពួកនាងនាងផ្សេងៗទៀតបើប្រម៉ែម្ចាស់ទៅបួសខ្ញុំក៏ទៅបួសដែរទៅបរិវាររបស់នាងទេពីហ្នឹង3យោជទៀតអស់មនគរវត្តហលិញហើយបានណាគ្រប់គ្រងលើអស់លិញទៅមនគរទៅហើយទៅអស់ហលិញចឹងទៅតែចឹងទៅពួកអ្នកស្រុកហ្នឹងថានឹកឃើញថាមកអង្វរពនាងឲ្យនៅគ្រប់គ្រងទៅអស់ទៅហើយហើយបើពនាងទៅដែរខ្ញុំម្ចាស់ក៏ទៅដែរទៅទាំងអស់គ្នាទៅតំហឹងណាណីយ៉ាងទៅទៅបួសទៅក្នុងការនោះ
ប្អិនដឹងល្អមកនឹងមិនតិចទេមកនឹងមកអស់ហើយអ្នកបួសនឹងបួសមែនតែនមក12យោជខមនុស្សក្នុងកាលនោះទៅបួសទៅប្រើវេសកម្មទេបុតវេសកម្មទេបុតឯងទៅនិមិត្តបណ្ណសាលាចែកជាបន្ទប់ឲ្យស្អាតទៅធ្វើឲ្យធំដាក់មនុស្សឲ្យអស់នោះទៅរៀបចំនិមិត្តខាន់តែសាលាមួយនឹងតតឹង15យោជបដោយ36យោជមកប៉ិនស្រុកខ្មែរខ្ញុំវ៉ាន់តសាលាឡាហ្នឹងធំមែនទែនចែកជាបន្ទប់ផ្សេងផ្សេងអញ្ចឹងទៅនៅក្នុងព្រៃទៅនិមិត្តអាដើមឈើមានផ្លែមានផ្កានិមិត្តស្រះទឹកសតតផ្លែឈើសិតតកន្លែងថាយ៉ងសបាយជាងក្រុងទៅទៀតទៅនឹងទៅអូវេសកម្មទេបត់នឹងនិមិត្តស្អាតណាស់ហើយខាន់តែនេះរៀបចំទុកដាក់គ្រឿងចៃវរនឹងសម្រាប់មហាជនទាំងអស់ឲ្យខ្វះហើយសរសេរចាទុកអ្នកណាចង់បួសចូលទៅបួសទៅចូលស្លៀកពាក់គ្រឿងសម្ពុតកាសាវពស់នឹងទៅចឹងពុទ្ធស័ក្តិហ្នឹងក៏ទៅធ្វើដំណើរទៅកាន់ព្រៃហែមពៀននឹងទៅស្អាតល្អណាស់រៀបរាប់តាំងពីសត្វបក្សាបក្សីយំព្រោះនឹងឲ្យនៅនឹងសត្វណាដែលស្រែកទៅសំឡេងព្រឺរោងព្រឺអីហ្នឹងដេញឲ្យឆ្ងាយហើយខ្មោចព្រាយបិសាចកាច់ចេញអស់អត់ឲ្យនៅនឹងទេហើយសត្វខ្លាសត្វកាច់នឹងដេញឲ្យឆ្ងាយទាំងអស់សម្រាប់ឲ្យអ្នកទៅបួសក្នុងព្រៃនឹង12យោជនឹងទៅណាណៃបណ្ដោយហើយទៅបានព្រះតបោះបានពពោធិសត្វនៅអាមុខគេទៅនោះច្រើនមកទេញោមអើយថ្មយាយសម័យនោះនឹកឡើងខាប់ព្រៃណាទៅទៅឈប់កន្លែងមណ្ឌលសាលាហ្នឹងទៅឈប់ទៅពពោធិសត្វចូលទៅមុនគេចូលទៅឃើញអសរដែលវេសកម្មទេបុត្របានគិតឃើញថានេះគឺប្រអិនធ្វើឲ្យសម្រាប់យើងជាពិសេសហ្មងដឹងហ្មងប្រអិនជ្រាបរឿងហ្នឹងចឹងបានជារៀបចំទុកដាក់ឲ្យយើងហើយចឹងក៏ចូលទៅត្រោត្រង់នៅសម្ពុតកាសាវពោះហើយក៏គង់នៅក្នុងសាលាហ្នឹងមកសទុះហើយបានចេញមកវិញមកឯនេះឃើញភាពស្រស់ស្អាតរបស់ពពូសត្វចឹងក៏នាំគ្នាថ្វាយបង្គំនាំគ្នានមស្ការជ្រះថ្លាទាំងអស់គ្នាទៅអត់មានស្ដាច់មានរីអីទៀតទេអ្នកបួសទាំងអស់ឪក៏ទៅម៉ែក៏ទៅអស់ហើយអញ្ចឹងទៅបានពោលសាថាអញ្ចឹងអ្នកទាំងឡាយចូលទៅត្រោត្រង់នៅសម្ពុតរៀងខ្លួនទៅចូលទៅពាក់សម្ពុតសម្បកឈើអីនឹងអស់ពេញមកនឹងអស់លិញហើយបានចែកណាស្រីណាមានកូនខ្ចីឲ្យនៅម្ដុំអ្នកបួសដែរណាហើយនៅកដាលគេនៅបន្ទប់ខាងក្នុងតូបក្នុងអញ្ចឹងណាអើស្រីចាស់អើបន្ទាប់ចឹងមកសេរីញោមទៅហើយបានតបមកបានស្រីពេញវ័យហើយតបមកបានប្រុសអីចឹងទៅនោះ12យោជមែនតិចណាពូសັດបែងចែកឲ្យនៅបួសនៅក្នុងព្រៃហ្នឹងទៅនិយាយអំពីរាជាប្រទេសផ្សេងទៀត
គេលើដំណឹងមកថាព្រះរាជាបាទអេសុការីនឹងចាក់ចោលនគរបាត់ទៅហើយអញ្ចឹងយើងទៅយកបដហើយទៅនាំគ្នាលើកតបមកដោយស្ងាត់ឈឹងដល់ស្ងាត់ឈឹងវាមានអ្នកនៅនឹងដែរមិនអត់ទេនៅមានខ្លះដឹងណាគេដែរអ្នកផឹកស្រាបងប្អូនជុំគ្នាម៉ានអ្នកនោះគេទៅណាអស់មិនដឹងប្រពន្ធទៅអស់ហើយមិនដឹងមកជុំគ្នាផឹកស្រាអញ្ចឹងទៅព្រះជាក៏ទៅសួរឮថាព្រះជាបាទអេសុការីនឹងទៅព្រៃតបួអស់ហើយហាក់តបួអស់ហើយចូលទៅក្នុងវាំងស្ងាត់ឈឹងមែនស្អីស្អីនៅទាំងអស់និយាយរៀនភាសាវិញលក់ដូរនៅទាំងអស់ឲ្យវ៉ាន់នឹងចាប់ហួយនៅទាំងអស់អត់មានមនុស្សឲ្យលួងស្ងាត់ឈឹងមានតតោណាអញ្ចឹងទៅសាប់តែព្រះជាព្រះជានឹងនឹកឃើញនឹងមើលទៅប្រហែលជាការបួសនឹងរបស់មានតម្លៃហើយមើលទៅបានគេទៅអង្គហើយជាអស់ចាស់ហើយមើលទៅការបួសនឹងអញ្ចឹងយើងមានទៅដែរវិជានឹងទៅដែរទៅមិនចេះតិចណាទៅមិនទំហឹងទៅអស់មនកោទៀតបួសទៀតទៅទៅទៀតហើយសាបតាព្រះជាប្រមាណប្រទេសទេមកទៀតមកយកទៀតមកដូចស្ងាត់ឈឹងទៅបួសទៀតទៅមកព្រះជាទី2ព្រះជាទី3ព្រះជាទី4ព្រះជាទី5ព្រះជាទី6មកទាំងអស់6ប្រទេសហើយមកចង់បានព្រះនិស័យហ្នឹងដល់មកស្ងាត់ឈឹងអញ្ចឹងគេអត់ចង់បានហ្នឹងយើងចង់បានតែឯងទេគេមិនអាឡ័យគេមិនត្រូវការផងគេលះបង់អស់ហើយយើងយកធ្វើអីទៅបួសដែរទៅអស់ប្រមាណប្រទេស7នគរតិចទៅបួសក្នុងព្រៃហែមកពៀននឹងបើកើតជាមនុស្សប្រមាណជា36យោជថាមានកន្លែងនៅហ្មងវាច្រើនពេកយោបើអិននិមិត្តមកបានតែ36យោជហើយដល់ដាក់មនុស្ស36យោជល្មមបណ្ដោយមានលឹះមានខ្វះទេអញ្ចឹងទៅក៏បាននាំមនុស្សប្រមាណជា36យោជនឹងឲ្យបានចម្រើននៅកសិនខ្លះចម្រើននៅឈានអញ្ចឹងទៅរហូតបានសម្រេចនៅរិទ្ធនៅអភិញ្ញាអស់ជីវិតទៅទៅកាន់ព្រមលោកអស់លិញអញ្ចឹងទៅហើយយើងនឹងការនឹងទៅណាណាញាតិញោមទៅណានៃជុំគ្នានៅនោះទាំងអស់ទៅក៏ចប់ទៅរឿងនឹងបានព្រះអង្គទ្រង់ប្រជុំជាតិដកទៅថារាជាបាទអេសុការីហ្នឹងគឺបានមកជាបាសធោតនៈបាសធោតនៈហើយពនាងទេពីហ្នឹងបានមកជាណាគេសរិមហាមាយាហើយព្រាហ្មណ៍បរោហិតបានមកជាព្រះកស្សបៈណាហើយព្រាហ្មណីបានមកជានាងផតទាកាពេលានីដល់ស្ដាប់ដែររឿងផតទាកាពេលានីនោះណារឿងភួរស្រែដាច់ចលេនណា
ណារឿងព្រះកាសបៈនោះព្រោះណានៅក្នុងនៅក្នុងអេតតកៈហ្នឹងណាព្រោះណាមានពេលទេអេតតកៈទៀតហ្នឹងរឿងវែងវែងណាហើយចេញហើយព្រះអជ្ជបាលអជ្ជបាលកុមារបានមកជាព្រះអនុរុទ្ធហើយព្រះកុបាលកុមារបានមកជាព្រះមោគលានអសបាលកុមារបានមកជាព្រះព្រះអីសិរីបុត្រណាមហាជនក្នុងកាលនោះបានមកណាគេយើងដែរហ្នឹងពុទ្ធបរិស័ទណាបានមកពុទ្ធបរិស័ទមិនសាច់ដោយយើងដែរកាលនោះដោយទៅបួសគេដែរបានជាប់និស័យណាណាដឹងជាអីទេកាលនោះបានទៅគេដែរក៏មិនដឹងអីមិនដឹងណាហើយចំណែកខាងហដ្ឋបាលកុមារគឺព្រះតថាគតនេះឯងសូមអនុមោទនាទុក្ខបត្តាចណិតទុក្ខាបយាបត្តាចណិសោកាហោនទុសាបេបេបានិណោសាទទាំងឡាយទាំងពួងដែលដល់ហើយសូមឲ្យជាសាទបាទសេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅដែលដល់ហើយសូមឲ្យជាសាទបាទសេចក្តីសោទៅអងសូមអនុមោទនា